ba chục xùm đòn tiền hãy nhom mà nhưng nó chạm bị pê là nhom tay pê nhom không vô computer không vô ấy chương trung phần nắng thơ mê riêng bà này mày ơi cái gì phạt mà đặt cái hàng nitro lại ní giờ mà đặt miền thuộc ấy cả thế nhom thao vùng bơi khô hay mà trong bơi cái gì nam ấy nó cô mà oi tiền cái tao mà chữ bao chú trong bay rồi nó cô mà oi tiền nam nó thua nhom đã ruồi mỏ nhà nhom bê đòn nơi khi trong ta chuối ấy ta chuối ở nhà nó ngọt nhóc nhóc ăn tuột theo từng oi ta chụp rồi sao bây giờ đạn nitro nó bị chui mến và chui mà dán về sao là phải hàng trong bàn thà ô nhầm vô mê riêng từ thà sắp bài ấy thà được bế với chư mồm bật ở cả đây ba ngày đấy khi mà trong năm chùm non chơi mùi đầy dây ta cá lệ chành hay ní chỉ ca mùi đại sầm khánh hay sầm khánh giang mạch trong công chùm nùng rương đấy men ca là lấy thế cứ cả làng tăng pi bận tọp bị prey su dương vật than su mà lại bạn chia không nó khơi bầm tu ai cái và dương mình kia tịch hai nó thì không chia diệm đầm bay chui kia tịch đừng ai bạn nơi show mầm chỉ buộc bẹt ngọc kia bộนี้chỉ mê riêng môi chui nhom chán nó bây giờ trong picha na lại nè hay sống ở dương chơi ngọc show lang an hay pro chỉ buộc đọc kho phải muốn thì ngọc picha na bầm tu chỉ buộc kia hay bong ôm picha na khi mình an trường chót tai nè rồi kia sman thà kế cua miền tàu chỉ ngôn chỉ giang na tới đại kế chọn sli pre đi bát ra này pre tem rót pre đồ hếtในศึกใดสัญญาđại banสัญญาkế tranh chỉ bò sật tốc độ chia được bò pra thầm đà hai mấy tết đi đó pre bị nhận bò sật đó miềnประคนพองหนุส้มยังส้มจะทานจมูกนี้เอาปลุกดาปฏิบัติตราเป็นยันบอสัตตรงกลมสมโจอยู่พบองดองเตียนคนสมองตรงเยียงเปลี่ยนยันองกงจมูกตรงกลมก็โดยกลุ่มบองโอนยังจำตะออกเนี่ยพองได้ยังคำดังท่าเปลี่ยนตัวองนี่ประเมียนยังขยมดำไปยังจำบานนึกจำองปีปองได้ปองบานปราบปวดเสให้ปองบานประเมียนดอกกลมจีนมเชียงปีปอนสนามก็ลองเตยแต่เลยนี่กระปงแต่กาลาของกรมชนบทยังขยมกระปงแต่กาลาในขนมพระปฐมบทยังขยมในกลุ่มไปเฮียได้ยังขยมเตยแต่ปรองประหยัดได้ขยมเตยแต่เรียนจมูกเหนียโอ้ปอมจะให้ถึงกรมส้มยังปัตมีอ้องกงจมูกบองโอนยังขยมทีนี้ก็โดยกงจมูกตุงกรมพองโดยตัดน้อมได้เปลี่ยนเยียนตรงกระมอยกาไว้คำเฟอร์ตามจัดบอกโกนเอาตามบำน้อมผ่านเตยปองโดยบองโอนในสตาร์เพนิพองได้ở bàn yol bây giờ quay đại dịch đây bật bỏ bọc được bên này bật cột sống phai cả từ on này tại đồng Jesus Christ Amen xong chơi cứ cho open cao piประมาณnăm muộn miền rương cả làng chụp buộc kêu cùng việc chỉ tràn đại khi ông mình nước màn thà ca nó cả làng lúc rú ní từ bàn squat đòi ca này giấy ca bằng riến nâng ca sơ xế nâng ca phật xa dục bò bỏ quạt không chỉ nông chỉ xa thiền nè cả đôi chi ở dẹp bê chỉ tràn tua sơ vật cách bằng ra chỉ kêu cùng viên là không chỉ là bàn phòng đài nếu không dễ kêu cùng viên tu tay không năm tiền đu tầm nẹ tầm nông rồi bỏ bộ quạt chỉ mùi pre bàn là sát bát tờ mình đăng chỉ mua là hại ấy bộ cốt bàn slong cách cá plak đô đọt thông mùi tiện tông chùm nưa rồi bỏ bộ vì tiện tông chùm mùi chùm nưa bỏ bộ quạt hai sầm rạp đây cầm pi còn lệ chồng ở đây là quạt bàn cắn ở đây là quạt bàn thua tám khiếm trong bàn chồng ho chồng bùa ca rương đi bàn tịnh phần tay cho mình bàn nơi thì nút phần tay chồng đăng ca cả lại ai lớn ní phải hai chiều bạc bol đo luôn là ông ôn tam bị thi nam mùi nếu như vậy kêu cùng biết đó bà phần tay bị thua ở trong chưa chắc bị buộc trong chơi kêu cùng biết đấy bà
ហើយរឿងនេះកំពុងតែកើតឡើងចំពោះគ្រូគម្ពីរជាច្រើនអ្វីដែលខ្ញុំធ្លាប់ឃើញធ្លាប់ឮពីមុនមកបាទមនុស្សគ្រប់គ្នាចាក់ចេញពីគ្រីស្ទបរិសុទ្ធនេះមិនមែនឥឡូវដល់មនុស្សគ្រប់គ្នាម្ដងហើយគ្មានអ្នកណាម្នាក់ដឹងថាពួកគេកំពុងទៅណាបាទការចាក់ចេញពីជំនឿព្រះគម្ពីរនេះកំពុងកើតឡើងជាញឹកញាប់រាល់ថ្ងៃរហូតមកដល់ពាក្យថ្មីមួយគេបានបង្កើតឡើងថាម៉េចអ្នករត់ចោលទាំងនេះលែងជាអ្នកជឿលើដំណឹងល្អទៀតបាទហើយតើនោះជាអ្វីនេះសំណួរប្រកបណាស់ខ្ញុំចង់ជម្រាបបងប្អូនការបោះបង់ចោលជំនឿមិនមែនជារឿងថ្មីទេបាទពេលមួយប្រវត្តិសាស្ត្រនិងមនុស្សជាច្រើនដែលយើងមើលកន្លែងនេះបានលើកទង់ជ័យរបស់ព្រះគ្រីស្ទតែក្រោយមកគេបានដាក់ទង់ជ័យរបស់ព្រះចុះវិញដូច្នេះយើងកំពុងនិយាយអំពីការធ្លាក់ចេញពីស្អីជំនឿហើយការធ្លាក់ចេញពីព្រះយេស៊ូវគ្រីស្ទនេះជាមេរៀនដែលខ្ញុំនឹងចង់ឲ្យបងប្អូនស្គាល់ព្រោះនេះជាការពិតទាំងនេះគឺជាមនុស្សដែលមានក្នុងគ្រីស្ទបរិសុទ្ធចំនួនទី1ក៏ទៅមុខទៀតនឹងមានបញ្ហាជាច្រើនដែលយើងមិននឹកស្មានថាការកើតឡើងប៉ុន្តែបញ្ហាស្នូលនៅទីនេះមិនមែនតែមនុស្សធ្លាក់ចេញពីព្រះវិហារឬក៏ការធ្លាក់ចេញពីជំនឿនោះទេឥឡូវមើលទី1បាទសម្បត្តិទី1តើនេះមានន័យយ៉ាងម៉េចតើនេះមានន័យយ៉ាងណាមកយើងចំពោះយើងជាអ្នកមានជំនឿលើព្រះការក្បត់ជំនឿនៃការឆ្លុះបញ្ចាំងពីការកើតឡើងនៃលទ្ធិមិនជឿព្រះដោយខ្លួនឯងនោះហើយក៏មិនអនុញ្ញាតចំពោះមនុស្សគ្រប់គ្នាដែលជ្រើសរើសប្រព័ន្ធសាសនាក្រៅពីគ្រិស្តសាសនាដែរឥឡូវមើលគោលគំនិតនៃការដួលរលំមានការផ្ដោតអារម្មណ៍តូចចង្អៀតគឺជាការអនុវត្តពិសេសចំពោះគ្រីស្ទបរិសុទ្ធជាក់ស្ដែងចំពោះអ្នកដែលអះអាងថាជាអ្នកដើរតាមព្រះយេស៊ូវបាទប៉ុន្តែបន្ទាប់មកក៏បែរខ្នងដាក់ព្រះយេស៊ូវលោកអ្នកបងប្អូនឮច្រើនរឿងហ្នឹងឃើញច្រើនរឿងហ្នឹងអ្នកបាត់ជំនឿគ្រប់រូបគឺជាអ្នកដែលមិនជឿដែលខ្ញុំនិយាយអ្នកមិនជឿយ៉ាងម៉េចមិនមែនជាពួកមិនជឿគ្រប់រូបដែលបាត់ជំនឿពួកគេអត់ដឹងថាគេជាអ្នកបាត់ជំនឿផងហើយនេះបើខ្ញុំនិយាយចឹងព្រោះគេអត់ដែលឮដំណឹងល្អសោះដូច្នេះពួកគេមិនមែនជាអ្នកបាត់ជំនឿទេពួកដែលមិនអាចដើរចេញពីអ្វីដែលពួកគេមិនធ្លាប់ឮប៉ុន្តែការមួយចង់ថាពួកគេជាអ្នកមិនជឿពីព្រោះពួកគេមិនដែលឮដំណឹងល្អនេះជម្រាបចឹងប៉ុន្តែពួកអ្នកដែលបាត់ជំនឿគឺស្គាល់ដំណឹងល្អយ៉ាងច្បាស់សូមចាប់កន្លែងនេះអ្នកដែលបាត់ជំនឿស្គាល់ដំណឹងល្អច្បាស់ស្គាល់ព្រះបន្ទូលព្រះអង្គច្បាស់ធ្លាប់ឮធ្លាប់ដឹងធ្លាប់រៀនធ្លាប់បង្រៀនគេធ្លាប់ធ្វើគ្រប់បែបយ៉ាងទាំងអស់នឹងអ្នកបាត់ជំនឿប៉ុន្តែអ្នកដែលបាត់ជំនឿស្គាល់ដំណឹងល្អយ៉ាងច្បាស់គឺដឹងច្រើនគ្រប់គ្រាន់ដើម្បីអីដើម្បីបានសង្គ្រោះបាទប៉ុន្តែពួកគាត់នៅតែដើរចេញពីជំនឿដើមស្លត់មានច្រើនមែនទេសំណួរដែលសួរថាហេតុអ្វីបានជាខ្ញុំនិយាយអំពីប្រធានបទធ្លាក់ចេញដូច្នេះសូមពិចារណាហេតុអ្វីបានជាខ្ញុំលើកឡើងអំពីការនេះព្រោះឲ្យមានការឡើងហើយវាហាក់បីដូចជាមិនសំខាន់សម្រាប់អ្នកខ្លះបើយើងស្ដាប់មើលទៅដែលឆ្ងល់ថាគាត់កំពុងគិតពីអ្វីក្នុងរឿងនេះសូមគិតពិចារណាពីការដែលខ្ញុំនិយាយពីព្រោះការដែលរីកសាយនៃការក្បត់ជំនឿគឺជាបំណែកដ៏សំខាន់មួយសម្រាប់យើងជាអ្នកជឿប៉ុន្តែជារឿយយើងត្រូវការមើលរំលងចំពោះគ្រាដល់ចុងក្រោយព្រោះយើងមើលរំលងអត់ដែលបានពិចារណា
đôi dương đang thả pre công pi ban dây thả chia sẻ nhà mũi này kia trong cày cứ miên chấm nguồn cây bò sạch chỉ tràn đai và các luôn ai tha chỉ nè chứ dương ta dây thả phụ quạt máu đầm bay ấy bay bạc hai đầm bay xì xua đầm bay chui cá xinh nên chỉ cam ngồi ở dương prong bây giờ tái là tiêu phật khi bàn bạc sai pre cây vinh sao mà trong bằng hai nó ôn pi còn lại đại miền nó không pre công pi ở lớp mới thay sang hai pi chấm phụ pi kho mũi đào kho bảy tái ai lời ní bom ôn ai tại pro pre su kri chỉ pre ông cha này dương trong trâu dương máu hào dương đó kia trâuประชุมkia nơi chấm phụ trong nuốt dương nhầm sôm ông vua đàn đó kia thà cầm áo nè đó kia chắp miên cầm nứt rồi vỡ rồi vi rư thấp rồi vậyตัวบ้าดาวซาวิญญาณนะหรือเปียสมได้นะหรือสมบัตินะหรือโดเจียมาปียืนเข้มก็ได้ได้ถ้าไงนี่พระองค์จ้าจิตดอลให้หนุนเลยกลมเอาเนี่ยนะมันเช่าเนี่ยเราเนี่ยเจียยังนะได้บัดไงนู้มันมาเลยต่อแต่เมียนสิกได้บัดศาสนามาเจียมุนหายมันนู้ได้เจียตัวบาปนู้ปานเล็กเมาคือเจียมันนู้ได้ไตรหันวิเดียตาการปัดอุ่นปัดโพจิกาปัดนี่ปัจจิตมนี้ได้ยังเยธาตมนี่เชื่อนี่ปัจจิตมนี้เอาปีไงสายด่านเมียนพอบิบะสำหรับยังนักไงนี่สมกัดการนั่งเมนเตไงสายยังวิพอบะสำหรับยังไงนี่บ่ยังมันปรองปริยาบ่ยังเมื่อไงนี่การเที่ยจังปีจุ่มเนื้อได้สำหรับปอลกระพงเสมันเมนครอนใจจิตเชียกาเงียจังปีเปรตเฮียปันติดอมนุ่งเต้ปันตายเสียปอลบานหาวเรื่องนี้ทำไมทาจิกาเชียจังโดเจเรื่องเชี่ยเลี้ยมวยเตะบ่าปันตายปอลเยี่ยหาวกาแต่เชียจังจมเนื้อดำเวียนกาลามสอบตามเปรตคำปีกลมผ้าไล่จังบานจะถักเปลี่ยนตัวภาษากลมเอายังสควอเปรตคำปีเครื่องอันลงเปได้ยืงหาวทาขนมเกลียลมบ้ายืงเพียจ้านดังครบขณีอมปีตมเนียได้ทาเรื่องสถานการณ์เมียนลาที่ตัวเตยยังโคตรดังเชื่อดำบงเรื่องบรรทบได้หนึ่งการลางในปีอนาคตเชื่อมันดังอนาคตขายสายในอนาคตขายสายคือการหนึ่งเลิกปวดจะลงบอกประเกศพระคัมภีร์ใจทำไมพระองค์จังยังจงเมาหายน้อมเนี่ยได้นะเนี่ยนะตุกจัดเลยตรงเลิกปวดก็ตื่นทานสู่หายการนี่อายการล้างไปนากับบ้านไม่รู้เนี่ยคลาทั้งเพียงว่าจังเตยเลยผลท้ายอายการล้างเงินดิอายการล้างไปประกอบนี้อาการระดับเตี้ยอาการล้างนักบาลได้เคลื่อนสัญญาได้ปรับยังว่าดังในจังหวะยังคริสเตียนยังจีเยี่ยมดังใบโจวาเปรียดังใบกาดังใบไฟรบอ่องรอไงรอไปเรียนไปอาการเรามุนเปย์ยังเย่ถ้าเปียถ้าอาเมนก็มีได้ไม่รู้เนี่ยปีพวกยังปัจเจียนั่งเติมเตี้ยบ่อยังพวกนี้มันจะเตะบอลเยอะนะองค์พระองค์ติดพวกยังปัจเจกเติมเตะบอลเยอะเป็นไหมได้ใช่เยอะเหมือนจำบัดบารมปีเรื่องนู้นเลยจังก็ไปจำใจจะสาปราเปียมวยถาเบอร์ป้องพวกย้อมเมียนโรคสตาเมเจอโรคปัญหาสตาเมเจอสตาเบอร์ล้านปามเส้นหมองบ่ยังทับป้อมเบอร์เยอะออกปามเส้นนั้นเป็นแต่นารุ่ยหลานหากช่องเมียนปัญหาสปามเส้นสายเชื่อมสายเชื่อมอเมริกามองไปโดนอเมริกามองอะไรเมียนเอเตียนะปัจจัยช่องก็จะเป็นท่าเบอร์ป้อมดอกช่องตื้อฮาเลลูยามันไปรวมจำออกมาวันเต้ไปนึกจำพอได้พวกอเมริกาไปอัดชื่อไอ้พงสับตื้อไอ้จังป่าช่องบะแต่ชื่อรำไรเต้แต่ช่องบะจริงเก๋เติมมุกมันเติมพวกกรอยก็มันกรอยได้โง่ได้จำใจเยอะจังพ
ប៉ុន្តែនៅអង្គប្អូនហើយការទាំងអស់មានតែព្រះជាអ្នកបង្ហាញផ្លូវយើងសូមកុំភ្លេចបើយើងគិតទៅនេះជាជំនឿរបស់ខ្ញុំជាអ្នកអង្គប្អូនដែរព្រោះព្រះគម្ពីរបានប្រាប់ថានៅពេលដែលគ្រាវេទនា7ឆ្នាំយ៉ាងម៉េចបងលើកអ្នកគ្រាអ្នកបរិសុទ្ធទៅលើហើយគ្រា7ឆ្នាំមាន3មិនមែនជាខ្លាំងពេកហើយ3ទៀត3កន្លះឆ្នាំកន្លះទៀតខ្លាំងមែនទេនៅពេលស្វៈពលតែសេនៅគម្ពីរថៃសានេះលោកបានមានប្រសាសន៍ថាម៉េចនៅគ្រាទុក្ខវេទនានៅមានមនុស្សនៅមានការធ្លាក់ចេញខ្លាំងមែនទេចុះឥឡូវវាមិនតាន់វេទនាធ្លាក់ចេញប៉ុណ្ណឹងចុះត្រង់ពេលហ្នឹងទៀតវាប៉ុណ្ណាទៀតបាទយើងគិតថាក្រោយយើងឈឺបន្តិចទៅយើងវេទនាណាមិនមែនវេទនាទេគឺវេទនានោះវេទនាមែនទេតែខ្ញុំបើយកអត់មានបបពិសោធន៍ប៉ុន្តែកុំភ្លេចថាវេទនាដែលបងនឹងទើវេទនាមែនទេបើយើងមើលកាពីយូហានចំពុកយូហានទី1ចំពុក2ខ18 19នឹងប្រាប់ថាម៉េចក្មេងរកគ្នាអើយនេះជាពេលម៉ោងក្រោយបង្អស់ហើយសប្តាហ៍ថ្ងៃនេះនឹងកើតមានពួកតឹងនឹងព្រះគ្រីស្ទជាច្រើនដូចជាអ្នករកគ្នាបានឮហើយថាតតឹងព្រះគ្រីស្ទត្រូវមកហេតុនោះបានជាយើងដឹងថានេះជាពេលម៉ោងក្រោយបង្អស់គេបានចាក់ចេញពីពួកយើងទៅតែមិនមែនជាពួកយើងទេបើគេជាពួកយើងមែននោះនឹងបាននៅជាប់ជាមួយនឹងយើងហើយតែដែលគេចាក់បានចេញទៅនោះដើម្បីសម្ដែងពីគេថាគ្រប់គ្នាមិនមែនជាពួកយើងទេខ្ញុំមានការភ្ញាក់ផ្អើលនឹងបងប្អូនព្រោះយើងដឹងថាគេមិនមែនជារបស់ផងយើងគឺគាត់ចូលមកដើម្បីបន្លំខ្លួនថាខ្លួនគេជាអ្នកណាប៉ុន្តែយើងដឹងផលផ្លែរបស់គេទៅពេលគេចេញទៅគេថាគេជាអ្នកបម្រើព្រះគេចេញទៅគេមិនមែនជាអ្នកបម្រើព្រះហ្នឹងហើយបានយើងគេថារបៀបដែលគេធ្វើរបៀបគេធ្វើដែលយើងដឹងផលផ្លែរបស់គេហើយលោកយូហាននិយាយថាមនុស្សជាច្រើនដែលនៅក្នុងព្រះវិហារអូខេអានេះមិននៅខាងក្រៅព្រះវិហារគួរយើងភ្ញាក់ផ្អើលហើយពួកគេបានចេញទៅមិនពួកនៅខាងក្រៅចេញទៅពួកយើងនេះឯងចេញទៅខ្ញុំមានការភ្ញាក់ផ្អើលពួកគម្ពីរនិយាយចឹងហើយពួកគេបានខ្លាចជាផ្នែកមួយនៃដំណឹងល្អមិនប៉ិតហើយក៏បាននិយាយថាពួកគេបានចេញពីព្រោះពួកគេមិនដែលជាផ្នែកមួយនៃយើងសោះគេឡើងជ្រាបភាសាកាងព្រះអង្គគេឡើងអានកាពីគេឡើងធ្វើអ្វីគ្រប់បែបយ៉ាងគេរៀនកាពីគេចាប់ TE គេចាប់មហាវិទ្យាល័យ Yeah everything រឿងនោះវាអាចកើតឡើងសំណួរនេះសួរថាតើរឿងនេះវាអាចកើតឡើងរបៀបណាតើអ្នកណាដែលភ្លក់រសជាតិល្អរបស់ព្រះគ្រីស្ទនៅក្នុងព្រះវិហារនិងស្អីស្រឡាញ់របស់ព្រះតើពួកគេអាចបោះបង់ចោលដោយរបៀបណាមែនខ្ញុំនឹងផ្ដល់ឲ្យបងប្អូនស្គាល់រឿង3យ៉ាងដែលអាចកើតឡើងហើយខ្ញុំគិតថាទាំងអស់សុទ្ធតែមានផលប៉ះពាល់បាទហេតុអ្វីបានជាមនុស្សមួយចំនួនបាក់ទឹកចិត្តហើយដើរចេញពីជំនឿរបស់ពួកគេនេះសំណួរមួយទៀតឥឡូវមើលកអូខេអ្នកខ្លះនឹងវិញព្រោះពួកគេត្រូវបានបោកបញ្ឆោតបាទហើយណាជាបោកបញ្ឆោតមិនខ្វះអ្នកបោកបញ្ឆោតបាទសូមឲ្យយើងប្រយ័ត្នមិនខ្វះអ្នកបោកបញ្ឆោតមកទីមថេទី1ចំពុក4ខ12បានប្រាប់ថាម៉េចតែឯព្រះវិញ្ញាណទ្រង់មានបន្ទូលយ៉ាងជាក់ច្បាស់ថានៅគ្រាចុងក្រោយបង្អស់អ្នកខ្លះនឹងលាចាក់ចេញពីស្អីជំនឿដោយស្ដាប់តាមវិញ្ញាណបញ្ឆោតនិងសេចក្តីបង្រៀនរបស់ពួកអារ៉ាប់ដោយសារពុតវិញ្ញាណរបស់ពួកគេពួកអ្នកដែលពោលតែពាក្យកុហកទាំងមានបញ្ញាចិត្តរលាកឥឡូវយើងមើលដល់យកទៅតាមកាពីនេះមានកម្លាំងអារ៉ាប់ដែលយើងមើលមិនឃើញបាទដែលកំពុងដើរនៅក្នុងពិភពលោករបស់យើងនេះព្រោះខ្ញុំដឹងកម្លាំងអារ៉ាប់វាកំពុងដើរវាអត់បញ្ឆោតណាបញ្ឆោតអ្នកជឿព្រះនឹងឯងអ្នកខ្លះមិននៅព្រះវិហារនេះទេប៉ុន្តែមកបញ្ឆោតព្រះវិហារនេះឯងបាទ
Đời buông mình chọn một nước ở bọc bong cho chùm nước bọc kề. Ở đây là cái phở. Để trong bà tiêu hoa mùi cái này. Các khá để trong gì chạy. Cái chú na dân riêng của bì Prem tu bọc để dân riêng. Cái kết thả Prem tu bọc mình phải cháu thì thật riêng cái này kia. Cái miền biệt bảo riêng, cái miền biệt chạy đặc non. Cái thua ấy cực bài dạng. Nâng còn bà tiêu hoa này. Kru ni ati bài mình cao đi. Thật sắp kru nó quỳnh. Mà nó chỉ ca khá đến trong ở bà tiêu hoa. Nhưng đang thao với bằng chào mà nô. Chú ná vô bằng chào từng bạc hải. Chú ná vô bằng chào từng tang được biệt rô xì. Xem. Vô trong miền cả là hụt hải. Và ta nhưng đang tha. Cái này như ai đã dựa vào dựa squall. Vì là biệt để kết thua. Vì bất kỳ cuộc hiện bà ảo mên cho cuộc dân kỳ này chưa. Vì cầm phong tất cả đang bởi hiện. Trong giấy bà mơ mục nghiệp. Cả làng bởi hiện đi mạnh rồi bởi dạng bách. Hai đồng này ai mới khơi. Vì ai mới khơi vậy. Và hãy dù bác bọn là ông bố. Nó về là chăm xua xâm núa nâng. Rồi mỗi cực trong cô xa. Rồi là ông bố. Đây là khẳng cáo dương hợp tầng. Rồi mỗi nè thịa. Đời chật thịa. Đời thà lưng trộm chụp nè chôn rồng cua. Dương hợp tầng. Và ta át bọt của bì khi một thể. Tìm môi bằng miền dương. Ông bì kru khánh khái. Về chuôn đồ nâng cả của họ. Hai lẽ bột. Mà nốt tiếng nốt chia diêm. Bằng co ai miền cả khôi khát khang vật đừng nhiên. Ồ trong khái mình tên là cái này. Vì ạ prai này ăn trái này ông bố. Vì prai này chữ prai này ngay. Hai vì riêng trong mạch. Riêng bó prai xâm ra cô cũng nói toàn bó ví. Bộ cây miền mạch. Miền chất trở chẹ. Ồ cái bà ca như vậy này. Chất trở chẹ nâng. Hai mùi tiết. Miền chất slow bố. Và tay lúc đó ôn mơ mà không phải ôn rụp bộ khám cài ná. Ta biến rụp slow. Nếu mức là dân kinh chẳng có miền này. Hai bộ cái cầm phong ta kinh cô bị cản. Rõ ngày nào ôn. Chứ ôn như thế mà. Bộ cái lây miền sẵn tệ sẵn bàn chỉ nhẹ. Tiết. Hai vì sai kháng vì nhiên bọc bộ cái có trời bàn khôi. Bởi bên trongมันkhông mất. Bởi khôi ở hai. Bởi kết thà dân chỉ cứu. Bởi kết thà dân. Bởi khôi ở hai bằng đó. Bởi khôi lẹ khôi nà này ta. Anh nói mùi tiền. Nếu chỉ mua hai đầm lúc mua chùm nuôn bằng lẹ chành. Bộ kế chọc vẹn phần nâng cả bọc. Bà kháng bởi lưng nhiên. Anh nói đó khổ. Mà lúc mua chùm nuôn lẹ chành đào xa tại bộ kế khó chất. Anh nói rằng khó chất ấy khá. Nhưng khó chất sẽ chia tà. Dễ việc mình là ồ đặt nhồng. Rồi khó chất y văn xuân. Rồi với cả rương ấy đàn dây mò bạc bò nhồng. Nhồng sống tí hón á, mình khó chất ý. Mà là tức không một nhầm mà ati bái á ná. À lợi mình bị lô cả. Phúc bày khó bốn khó bày. Cá miền một lúc máu bị cục sọc. Rồi chung khi ai trong nàn tàn tạp hỏi. Nút trong mấy mình tu đòi việc bia bật đôi. Thả miền nẹ pro bụi mà nẹ chanh tới pro. Cầm bông đai quạt pro. Nút miền khắc lẹ chọc tam phở. Trời kê đào chuẩn. Hỏi sát slap hỏi lựa ca mọc chọc xì. Khắc tiết lẹ tới khăn thmô. Ca phần lộp lại. Nút có kriêm svật tới. Vì pro miền thiết. Sàm sọ. Miền khắc tiết. Lẹ tới cần đào bản lá có đọc làng chỉ mùi. Hải rung tốc về. Miền khắc tiết lẹ tới lời đây là ô. Có phần lộp đọc làng. Bằng cái phò phai bàn mũi chia mùi rồi. Hải cá trong ưng tu sẽ ấy chẳng nụ rạch hải. Nụ có bằng lưu bị cha thả. Nẹ ná đầy miền tới chị. Xong ra đạp, hỏi đạp cho. Nẹ ná miền tới chị này.
ខ្ញុំមានតិចដែរបើខ្ញុំស្ដាប់បានទេហេតុអីខ្ញុំស្ដាប់បានខ្ញុំមានតិចតែមួយខ្ញុំមានតិចពីរប៉ុន្តែខ្ញុំឮតែមួយឯងប៉ុន្តែកន្លែងនេះដែលព្រះអង្គចង់រៀបបន្ទូលថាម៉េចបើយើងមើលបែបពួកសិស្សប្របាក់ស្ដាប់កន្លែងហ្នឹងបើយើងមើលកន្លែងនេះគេបានសុំឲ្យព្រះអង្គបញ្យល់គេឥឡូវមើលនៅលូកាចំពោះ8ខ12ដល់14ប្រាប់ថាម៉េចហើយពួកអ្នកដែលទទួលតាមផ្លូវគឺជាអស់អ្នកដែលបានឮរួចអារៈមកឆក់យកព្រះបន្ទូលពីចិត្តគេចេញទៅក្រែងគេជឿហើយបានសង្គ្រោះហើយពួកអ្នកដែលទទួលផលនៅលើថ្មគឺអស់អ្នកដែលកាលអស់អ្នកដែលកាលណាឮព្រះបន្ទូលហើយដូចក៏ទទួលតែអំណរតែគ្មានចាក់ឬសោះគេជឿនៅតែមានមួយស្របក់ប៉ុណ្ណោះលុះកើតមានសេចក្តីល្បួងនោះគេរសាយចិត្តទៅវិញឯពូជដែលធ្លាក់ទៅក្នុងបន្លាគឺអស់អ្នកដែលឮរួចចេញទៅនោះសេចក្តីខ្វល់ខ្វាយនឹងទ្រព្យសម្បត្តិហើយនឹងសេចក្តីស្រើបសាលនៅផាកជីវិតនេះក៏ចូលមកទប់ចិត្តមិនឲ្យបង្កើតផលផ្លែដល់ពេញលេញបានឡើយឃើញទេព្រះអង្គបានបកស្រាយកន្លែងស្ដាប់នេះជាអ្វីដែលព្រះយេស៊ូវកំពុងមានបន្ទូលបាទមូលហេតុដំបូងមនុស្សយ៉ាងម៉េចដើរចេញពីដំណឹងល្អដែលព្រោះអារៈឆក់ព្រះបន្ទូលចេញពីចិត្តរបស់គេហេតុផលទី2កាន់តែស្មុគស្មាញដែលយើងមើលកន្លែងនេះព្រះយេស៊ូវពណ៌នាអំពីអ្នកដែលឮដំណឹងល្អទាំងនេះហើយពួកគេទទួលយកព្រះបន្ទូលដោយអំណរយ៉ាងម៉េចសំស្ដាប់មានន័យថាពួកគេមានអារម្មណ៍រំភើបពេញចិត្តអ្វីដែលគេបានឮហើយមនុស្សទាំងនោះបានទទួលព្រះបន្ទូលរបស់ព្រះអង្គហើយពួកគេបានឃើញភាពបាក់បែកនៃពិភពលោកបាទហើយពួកគេមានអារម្មណ៍ពីភាពបាក់បែកនៅក្នុងពួកជំនុំហើយពួកគេដឹងថាប្រកាសជានឹងមានអ្វីមួយល្អជាងនេះមនុស្សទាំងនោះជួបប្រទះនឹងសេចក្តីពិតហើយពួកគេទទួលបានអំណរដូចអ្នកអំពូនគ្នាហើយពួកគេឃើញមេគាទៅរកភាពសុខសាន្តនៅក្នុងចិត្តហើយគោលបំណងនិងអត្ថន័យពិតដែលយើងបានទទួលនេះជាអ្វីដែលពួកគាត់តែងតែស្វែងរកហើយពួកអ្នកដែលទទួលនៅលើថ្មគឺគ្មានចាក់ឬសោះគឺជឿតែមួយស្របក់ប៉ុណ្ណោះព្រះពីបាននិយាយលុះកើតមានសេចក្តីល្បួងនោះគេរសាចិត្តទៅវិញមនុស្សមួយចំនួនធ្លាក់ចេញដោយសារតែពួកគេត្រូវបានបោកបញ្ឆោតហើយអ្នកខ្លះទៀតដោយសារតែពួកគេខកចិត្តនៅអ្វីមួយខកចិត្តនឹងពួកជំនុំខកចិត្តនឹងគ្រូពង្វាលអញ្ចឹងបើខ្ញុំនិយាយការខ្លះអ្នកខ្លះមកឃើញអីតែគ្រូក៏និយាយព្រះបន្ទូលផ្អើចំបន្តិចតែគ្រូស្អីឲ្យខ្ញុំនឹងក៏ឧទាហរណ៍ប៉ុណ្ណឹងនិយាយនឹងចំរឿងខ្ញុំណាអាហ្នឹងដែលខកចិត្តអ្នកខ្លះខកចិត្តគេនិយាយអីបន្តិចប៉ះពាល់ចំណុចចំក្រោយប្រហែលជាកន្លែងដែលយើងភាកច្រើនធ្លាក់ចេញប្រសិនបើយើងមិនប្រយ័ត្ននេះខ្ញុំមិននិយាយពួកខ្ញុំនិយាយទៅការពិតបងប្អូនព្រោះភាកច្រើនយើងគិតអញ្ចឹងឥឡូវក៏អ្នកខ្លះស្ពងវែងដោយព្រោះរវល់អូនិយាយកាន់រវល់ពិបាកមែនតើបាទក្នុងចំណោមអ្នកអង្គតើណាមិនរវល់បើមិនអត់រវល់គេញ៉ឹងនេះអ្នកធ្វើអីរវល់គេរវល់មើល Facebook មើល TikTok រវល់ទាំងអស់ហ្នឹងមែនឬមែនមកពីលូកាចំពោះ8ខ14ថាម៉េចឯពូជដែលធ្លាក់ទៅក្នុងបន្លាគឺអស់អ្នកណាដែលឮរួចចេញទៅនោះមានសេចក្តីខ្វល់ខ្វាយនឹងទ្រព្យសម្បត្តិនិងសេចក្តីស្រើបសាលនៅជីវិតនេះក៏ចូលមកទប់ចិត្តមិនឲ្យបង្កើតផលផ្លែដល់ពេញលេញបានឡើយខ្ញុំតែនិយាយពាក្យម៉ាត់ថាបើសិនបាននឹងមកព្រះវិហារ
พลิกเอาไว้มือสำคัญนะเตี้ยบัดหลอกเตี้ยไปได้อารมณ์กุยนี่มันหนังซับเองไม่ลืมเลยแต่แค่มันเจี๊ยกอะไรนึงนะแต่พระเยซูนึงตูธามนุษย์เจี๊ยจ้าบอบบังดอยซาแต่พวกเกลือวัวครั้งปีออกคนปองยังได้ออนไลน์โอเคเมียนออนไลน์นี่ผ่านเซอร์เมียนน้ำเมียนปรันเมื่อจ้านี่แค่มันเป็นทางมันคล้ายที่หลวงปู่หรือว่าครั้งปีย่อการแค่ติดไอ้ business อันนั้นยังเกิดอย่างไม่บ่ยื่นทายยื่นจิตคริสเตียนยื่นอดโยเปไปเลยจุ๋ยเปรี้ยแต่หมดปีมองเธอบ้าน how can you เธอไม่ยื่นจิตคริสเตียนบ้านจังว่ายื่นแต่คริสต์คริสต์เกิดท่าคริสเตียนกรันนะคริสเตียนว่าเติมมกที่มันจะให้จังบ้านยื่นจะยื่นยี่รัวปีให้เราไปได้เจอบังคับจังเจอเรื่องไว้ข้างเส้นข้างไอวิญญาณลูกอันสรันบานโดยจานแต่ประจมคอมแต่ประจมยอดงานติดหนึ่งไงละเป็นหัวการเนี่ยชื่อเปรี้ยหัวการเนี่ยผมหัวงานติดนั่งแต่ประจมแต่ประจมไม่ประจม promotion ดอมัน promote ดิน้องป้อมโอเนี่ยชื่อเปรี้ยหนึ่งไงเว้นตามเคลียร์โลกเนี่ยเอาเรื่องชาเดือนหนึ่งแน่โรซีบานเลือนนะกระเลียนอะเลียพูดบอกปลากระเลียนอันดังจังตุกลอยนึงอัตราสบายจงมอบคอมนะจะวัดอะไรเลียลิงจังปานมาเลียนทานพื้นหลักกระเลียนนั่นบองใครเตี้ยบองได้เตี้ยแล้วบองลาม3มิบัตโดยสายเอซาอาร์วอลคอมโรลอยนั่งโจลมายังไพ่เป็นแต่อะไรเนี่ยปะแต่trong mình dễปะสมโตปะปะมาโอนตรงนี้ป่วยน่ะเป้ได้เจอผมคอมจัดคอมเจอเรื่องข้างกลางมาปราดาวตามประกฤษการไทยรักษาเรียงกายหนึ่งตรอสมบัติหนึ่งเพียบริเวณในชีวิตพวกเกมันอาจเมื่อคืนง่ายปีฉลองอาจเมื่อคืนง่ายจะมาห้อยเมื่อบ้านเติมนึ่งนี่เขามันเย็นเป็นองค์ปู่บ่เยอะก็จานหน้าทางเป็นเรื่องเย็นบ่เยอะนะเวียซี่จมเริงครั้งมันแต่เกี่ยเมื่อง่ายคืนง่ายกี่ถ้าเอายังตกเลยจ้าถ้าเอายังสบายบ่ถ้ามันท่าบองโอนดูสิดิปัจจัยอาสำคัญในการโลกล้วนหนึ่งไงเดี๋ยวทั่วเอายังเลียได้กับปีพระทำไมองอัพการโลกปัจจัยน่ะเป็นยังโลกแกสวดไอ้ท่าสมัยเลยก็จำมีนั่นนะดับปรามปอนดับไปดาวเมตียังดับใบโรยนะอันนั้นการโรซีบอกเกเลยเจ้านั้นนะลงนำโปนี่จำเยกันดับใบโรยดิโอ้อัดเมียนไอ้ดับใบโรยเวลาประมาณ30%ล้วนเหมือนเป็นก็ดับเตี้ยการโรซีบอกไงการเรื่องที่มีการโรซีมูเตกิถาบอกคนเช้าดิปันกลุ่มพลิกทัดไงมุ้ยเบอเมื่อเรื่องปิดกลางคลองบอกเวียนะเนี่ยคลาดอกออกที่หาลิงอันนั้นเรื่องมุ้ยเจ้ากันล่ะในเข้มก้าวจุดนั้นพวกนั้นเอาไปจัดพวกเนี่ยบอกคนเช้านั่นการโรซีออนไลน์ได้การเตะตกชิปเซ็ตโรนนะกี้โรนเนี่ยนะลูกเนี่ยองสกอร์เนี่ยได้จัดนัดเป็นพอดหนึ่งไอ้เพื่อสกเบาเกี่ยงเนี่ยได้เงยง่ายเดียวการโรซีเมียนะโรซีลอยตันเมียนะโรซีลอยตันโยดดับไปไหนดำไปเอ้เบอร์เนี่ยไอ้ดับพรำร้อยเขียมปานร้อยได้อันนั้นเนี่ยเป็นชาวเยือนจังแต่เป็นอย่างดักทางที่อย่างเกี่ยบานโดยทางที่เกี่ยโยมัดแพะโยจินนั่งยิ้มแพะหนึ่งไอ้เกี่ยเป็นชวนนาเลย
ហើយពួកគេអនុញ្ញាតឲ្យការទាក់ទាញសេចក្តីប៉ងប្រាថ្នារបស់គេនាំពួកគេឲ្យលះបង់អ្វីលើបងប្អូនជាពិសេសនាំលោកអ្នកបងប្អូនឲ្យចាញ់ពីការស្វែងគុំព្រះហ្នឹងឯងប៉ុន្តែអត់មានដៃស្របព្រះឥឡូវមើលទី2ខ្ញុំដឹងថារឿងមួយទៅឆ្ងាយទី2តើយើងទៅណាពីការនេះសំណួរមួយទៀតខ្ញុំដឹងរឿងនេះប្រសិនបើយើងអង្គុយចុះហើយនិយាយជាមួយលោកបងប្អូនថាតើពួកយើងស្ថិតនៅក្នុងអ្វីនៅជំនឿអ្វីបែរលោកបងប្អូនហ៊ានឆ្លើយខ្ញុំទេគ្មានអ្នកណាម្នាក់ឆ្លើយចំណោមនេះទេប៉ុន្តែមានអ្នកណាអាចធ្វើការតើប៉ុន្តែសំណួរដែលសួរថាអត់មានអ្នកណាម្នាក់ចង់ធ្វើការនោះទេមែនឬមែនអត់មានទេក្នុងចំណោមយើងអត់មានណាចង់ការទេអត់មានអ្នកណាម្នាក់មានគោលបំណងចង់ធ្វើដែរហើយម៉េចគោលរបស់អ្នកបងប្អូនក៏បែបដូច្នោះហើយគួរមិត្តភ័ក្តិបងប្អូនក៏បែបឆ្អត់មានណាចង់នេះប៉ុន្តែវាអាចធ្លាក់ក្នុងគប់ការទាំងអស់នោះបានដូច្នេះខ្ញុំក៏ច្រកនឹងថាសំណួរដែលសួរថាតើយើងការពារខ្លួនយើងពីរឿងនោះឬអត់មនុស្សយើងស្រឡាញ់ដោយរបៀបណាឥឡូវពិនិត្យខ្លួនឯងឥឡូវមើលម្ដងទៀតឥឡូវក A ពិនិត្យខ្លួនឯងអ្វីដែលព្រះគម្ពីរចែងនៅកូរិនថូសទី2ចំពុក13ខ5បានប្រាប់ថាម៉េចចូលអ្នករាល់គ្នាពិចារណាខ្លួនឯងមើលហើយស្ថិតនៅក្នុងស្អីជំនឿឬទេចូលលបងខ្លួនមើលចុះតើអ្នករាល់គ្នាមិនយល់ថាព្រះយេស៊ូវគ្រីស្ទគង់ក្នុងអ្នករាល់គ្នាទេឬអីលើកឡើងជាអ្នករាល់គ្នាត្រូវកាត់ចោលចាញ់ប៉ុណ្ណោះសំខាន់ណាស់បងប្អូនហើយយើងត្រូវពិចារណាខ្លួនយើងត្រូវយល់អ្នកណាដែលបោកបញ្ឆោតយើងត្រូវយល់ពីសម្លេងមកពីណាបើមិនមែនជាសម្លេងមកព្រះសូមឲ្យយើងបដិសេធរឿងសំខាន់លោកអ្នកបងប្អូនអាចធ្វើបានខ្ញុំអាចធ្វើបានការសំខាន់អ្នកបងប្អូនហើយយើងមានជាពិសេសអ្នកមានប្តីប្រពន្ធអ្នកមានពុកម្ដាយអ្នកដែលមានគ្រួសារការអ្វីក៏ដោយខ្ញុំសូមលើកចិត្តថាកុំឲ្យសម្រេចធ្វើខ្លួនឯងឲ្យយើងសួរគ្រួសារយើងឲ្យយើងសួរមិត្តភក្តិយើងឲ្យយើងសួរកូនចៅយើងមុននឹងសម្រេចអីក៏ដោយកុំឲ្យវាធូរលេខសូមឲ្យយើងបានធំធាត់ឡើងខាងពលវិញ្ញាណអ្នកបងប្អូនជឿព្រះអង្គយូរហើយពាក្យខ្មែរគេថាកិត្តិយសសំខាន់ណាស់បងប្អូនលុយអាចរកបានប្រាក់អាចរកបានប៉ុន្តែកិត្តិយសសំខាន់ណាស់បើយើងបំផ្លាញកិត្តិយសបើយើងបំផ្លាញសិរីរបស់ព្រះធ្ងន់ណាស់ចំពោះព្រះអង្គនេះមិនមែនជាការដែលខ្ញុំនិយាយបងប្អូនភ័យទេមានអ្នកខ្លះរួចមកហើយមានការកើតឡើងរួចមកហើយចង់យកមកក្រោយខូចអស់រលីងហើយខំចាប់ផ្ដើមឡើងវិញពិបាកទទួលណាស់មនុស្សយើងបើសិនយើងធ្វើល្អជាមួយគេខ្ញុំចង់ឲ្យយើងប្រយ័ត្នអាកន្លែងហ្នឹងគេទុកចិត្តយើងគេស្រឡាញ់យើងអ្វីក៏ដោយបើសិនតែគេសូមឲ្យយើងធ្វើការសូមព្រះអង្គជួយយើងកន្លែងនេះចុះប៉ុន្តែបើយើងធ្វើឲ្យគេមិនទុកចិត្តយើងខ្មែរយើងមិនថាខ្ញុំមិនថាបងប្អូនចោះជាពាក្យបើស្រីចោះជាអីបើប្រុសចោះជាវល់ថាម៉េចហើយខ្ញុំនិយាយដល់ការពិតប៉ុន្តែសំខាន់ពួកគេចាំយើងឥឡូវមើលមកថាជំ7ខ21ដល់23មិនមែនអស់អ្នកណាឥឡូវមើលរឿងនេះម្ដងទៀតដែលខ្ញុំនិយាយថាវគ្គមួយក្នុងវគ្គដែលយើងធ្វើឲ្យស្កប់ចិត្តហ្នឹងមិនឥឡូវមើលមកថាចំពុក7ខ21ដល់23ប្រាប់ថាមិនមែនអស់អ្នកណាដែលគ្រាន់តែនិយាយមកខ្ញុំថាអោព្រះអង្គចាំចាក់អញ្ជើញដែលនឹងចូលទៅក្នុងនគរឋានសួគ៌នោះទេគឺជាអស់អ្នកណាដែលធ្វើតាមព្រះហត្ថលេខព្រះវិញព្រះបិតាដែលគង់នៅឋានសួគ៌វិញទេតើនៅថ្ងៃនោះមនុស្សជាច្រើននិយាយមកខ្ញុំថាអោព្រះអង្គចាស់អើយតែយើងខ្ញុំមិនបានទាយឲ្យនៅព្រះនាមព្រះនៅព្រះនាមទ្រង់ហើយដេញអរៈនៅព្រះនាមទ្រង់ព្រមទាំងធ្វើការរិទ្ធបារមីជាច្រើនដែលនៅព្រះនាមទ្រង់ទេឬអីនោះខ្ញុំនេះព្រះយេស៊ូវនឹងនិយាយមកដោយត្រង់ថាអញមិន
ដែលបានស្គាល់ឯងរាល់គ្នាទេណែពួកតតឹងច្បាប់អើយចូលថយចេញពីឯងតើខកំពីនេះគួរឲ្យខ្លាចណាស់លោកបងមែនទេចំពោះខ្ញុំផ្ទាល់ខ្ញុំព្រឺក្បាលខកំពីនេះអ្វីដែលទ្រង់មានបន្ទូលគឺជាការពិតល្អដែលយើងធ្វើដែលអាចនាំយើងមិនអាចនាំទៅស្ថានសួគ៌បានការលោកអ្នកបំរើការដែលខំធ្វើទៀនការដែលខំផ្សាយការដែលអូនឡើងមកជើងសើកាងព្រះអង្គការអ្វីដែលចែកទៀនស្អីក៏ដោយมันអាចនាំទៅនគរព្រះបានទេប៉ុន្តែយើងមើលឥឡូវមើលមួយទៀតកូនថោទី2ចំពុក13ខ5ប្រាប់ថាម៉េចចូលអ្នកដល់គ្នាពិចារណាខ្លួនឯងម្ដងទៀតនេះក៏ខុសដែរហ្នឹងតើស្ថិតនៅក្នុងជំនឿឬទេចូលលបងខ្លួនមើលចុះតើអ្នករាល់គ្នាមិនយល់ថាឃើញថាព្រះយេស៊ូវគ្រីស្ទគង់ក្នុងអ្នករាល់គ្នាទេឬអីលើកលែងតែអ្នកគ្នាត្រូវកាត់ចោលចេញប៉ុណ្ណោះសូមឲ្យខ្ញុំសួរសំណួរនេះដល់អ្នកបងប្អូនព្រោះខ្ញុំដឹងថាជាការសំខាន់ខ្ញុំចង់សួរសំណួរនេះតើអ្នកបងប្អូនដឹងទេថាព្រះគ្រីស្ទដឹងថាព្រះគ្រីស្ទគង់នៅក្នុងលោកអ្នកបងប្អូនយើងដឹងមែនទេនេះមិនមែនជាជំនឿរបស់យើងមិនមែនជាជំនឿតាមវប្បធម៌ទេមនុស្សខ្លះធំឡើងខំថាខាងឯគ្រិស្តសាសនាហើយពួកគេមិនគិតថាជាគ្រីស្ទបរិសុទ្ធដែរប៉ុន្តែបើយើងមើលកន្លែងនេះព្រះគម្ពីរបានប្រាប់យើងថាដែលយើងទៅបើយើងខំធ្វើយ៉ាងម៉េចដោយទៅបើយើងធ្វើយ៉ាងម៉េចក៏ដោយប៉ុន្តែបើយើងមិនបានទទួលស្គាល់បើយើងមិនពិចារណាខ្លួនយើងទេនឹងពិបាកធំហើយសំណួរមួយទៀតដែលនិយាយកន្លែងថាលោកបងប្អូនដឹងហើយព្រះអង្គទ្រង់សង្គ្រោះយើងបាទបញ្ហានោះគឺជាអ្វីដែលកំណត់ថាតើបងប្អូនជាគ្រីស្ទបរិសុទ្ធពិតឬអត់ប៉ុណ្ណឹងគ្រីស្ទបរិសុទ្ធត្រឹមត្រូវឈ្មោះមានតែឈ្មោះនោះជារឿងយើងគួរគិតដែរឥឡូវដល់ខលើកទឹកចិត្តខ្លួនឯងចាប់ហើយបងប្អូនលើកទឹកចិត្តខ្លួនឯងយ៉ាងម៉េចព្រោះភាគច្រើនយើងត្រូវការគេលើកទឹកចិត្តប៉ុន្តែលើកទឹកចិត្តពិបាកមែនទេពួកយើងខ្ញុំដូចខ្ញុំនិយាយចឹងកន្លែងខ្ញុំរៀនកន្លែងខ្ញុំចាំមើលសាមយុអាទី1ចំពុកសាមយុអាទី1ចំពុក30ខ1ប្រាប់ថាចំណែកដេវីតលោកច្របល់ក្នុងចិត្តជាខ្លាំងបាត់បណ្ដាពួកលោកគិតចោលនឹងថ្មពីព្រោះគ្រប់គ្នាមានសេចក្តីទំនាស់ចិត្តជាខ្លាំងដោយព្រោះកូនប្រុសកូនស្រីរបស់គេតែដេវីតបានកំឡាចិត្តខ្លួនឡើងដោយនៅព្រះយេហូវ៉ាជាព្រះនៃលោកវិញអ្នកបងប្អូនមិនត្រូវចាំប៉ុណ្ណេះថាជួនណាយើងត្រូវការលើកទឹកចិត្តខ្លួនឯងដែរបើយើងគិតពីការពិតជាអស្ចារ្យមែនដែលពាក្យដែលថាលើកចិត្តខ្លួនឯងយ៉ាងម៉េចដោយយើងគិតថាមិនអីទេនៅក្នុងចិត្តឃើញទេខ្ញុំការប្រើឧទាហរណ៍ខ្លីទេមិនអីទេនៅក្នុងចិត្តអាហ្នឹងឯងលើកទឹកចិត្តខ្លួនឯងបើសិនជាបងប្អូនផ្ដេកតាមអារម្មណ៍ផ្ដេកតាមការគិតរបស់លោកបងប្អូនចាំតែគេទេទូរស័ព្ទទៅងល់លើកទឹកចិត្តយើងប៉ុណ្ណឹងថ្ងៃមួយបើតែមានអ្នកទេទៅងាប់អត់មានអ្នកជួយសោះនឹងច្បាស់ដល់យើងដែរប៉ុន្តែលើកទឹកចិត្តខ្លួនយើងមិនមានព្រះបន្ទូលនៃព្រះឲ្យយើងអានដូចខ្ញុំនិយាយអានត្រង់ការលោកបងប្អូនយល់ដែរពេលព្រះបន្ទូលច្រើនដែលលើកចិត្តយើងព្រះបន្ទូលច្រើនដាស់តឿនចិត្តយើងជួនណាយើងអត់ត្រូវការអ្នកលើកចិត្តអ្នកដែលភាគច្រើនដែលខ្ញុំសង្កល់សម័យទំនើបនេះគេធ្វើម៉េចឯងបើគេឃើញអីគេប្រាប់គេបញ្យុយើងថែមទៀតអូលោកគ្រូឯងដល់ហើយចាំមើលទៅគេអត់មានលើកទឹកចិត្តយើងទេដល់ហើយចាំមើលទៅអារោគហ្នឹងណាវាមកដឹងខ្លួនធ្វើឲ្យគួរឲ្យស្លាប់ភ្លាម
anh ấy kia lực chất dương chân nâng chưa b리 hết á chẳng những cả pháp nâng bật tay trong mà thả dương lực thì chạy khuôn dương mình ấy tê nơi không chết dương miền b리 su bán ấy mình ông nó miền ấy tiết lúc này ông ta đã riêng thay là xa khuôn ấy việc mai cái thà bờ mình thay xa khuôn ấy mình là cái thay vậy đấy không thay bởi chữ mình là cái chữ chúng môi dương tí chữ tập này ai những anh bởi dương mình phải giả ở đấy thì bày hạt pran khuôn ấy bị hạt pran mà anh bạc đó là trong cả mưa thì mua chụp buồn khom bờ bằng bay mà tham mày cầm áo prom sạp ở tiền rương là bay bỏ say chả lại trôi bằng mà hạt tuôn khai sẽ đây cổ độc para đọc bè vinh bật ca bằng hạt prom pranu miền phải giao ta bằng tịch tề ta sẽ cổ độc para đọc bè nô tơ miền phải giao khúc chụp buộc vinh còn miền sẽ sân nha ở ban chi vật là nơi chọn đi hai nơi khám nghề phó ca môi sầm khăn ní chia tụm nục tức chất đại trong miền rõ thế ngày rẽ xa tụm nục tức chất bỏ dương từ lực bè ở dương chô rừng mong trong bộ ông ở dương chô sẽ chụm nước bỏ dương sầm khăn á đại lộ ông ôn bằng to đi chụm ra khang sẽ chụm nước sầm khăn á lộ ông ôn bằng to mà thoại cùng bỏ ông rõ thế ngày tịch sông trăm này thả ní chia ca chụm rừng ông bộព្រះគង់នៅជាមួយអង្គប្អូនទ្រង់នឹងការពារលោកអ្នកអង្គប្អូនពីការដួលរលំហើយទ្រង់នឹងប្រទានអំណាចដល់អង្គប្អូនទ្រង់មានព្រះハតីបែបយ៉ាងនេះសម្រាប់យើងទាំងអស់គ្នាដើម្បីរៀនរៀលអង្គប្អូនដោយគ្មានកំហុសតែចំពោះព្រះបិតាបើសិនជាយើងthôi tạm một non phá tay bè lấy kho mình chọc đây vì dụ đá mình sống mình chọc kho này dụ đá ăn mình chụp bục tế kho phải buồn phải bàng thì ai bè để ai đi rạ xả mình áo nè đó khi chụp bục đùa hay nè đặt nè đó khi nơi chụp bục sẽ o truồng đòi ép nên cái lại mình tổ bản prom tiền mình chất phải o phong cứ chỉ phải on đo chỉ phảiព្រះតែមួយជាព្រះអង្គសកលយើងលោកគ្នាដោយសារព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងនោះសូមឲ្យទ្រង់បានស្រីល្អព្រះធានុភាពបច្ចេស្តាអំណាចតាំងពីមុនអស់កាលជានិច្ចអស់កាលនៅចន្ទឥឡូវនេះហើយទៅអស់កាលជានិច្ចតទៅអេមែននេះជាព្រះបន្ទូលដ៏សំខាន់សម្រាប់បងប្អូនចងចាំថាព្រះអង្គនៅថែរក្សាយើងទោះបីយើងឆ្លងដល់កម្រិតណាក៏ដោយហើយអ្នកបងប្អូនហើយអរគុណដែលបានស្ដាប់នៅព្រះបន្ទូលដ៏សំខាន់នេះដើម្បីដាស់តឿនចិត្តយើងមិនតែទៅលោកបងប្អូនហើយខ្ញុំដែរដែលខ្ញុំរៀនកន្លែងនេះគឺខ្ញុំដឹងថានេះជាការដែលខ្ញុំត្រូវចែករំលែកបងប្អូនមិនមែនជារឿងដូចថាខ្លីៗដែលយើងគិតថាជារឿងមិនសំខាន់ទេព្រោះជារឿងសំខាន់សូមព្រះបន្ទូលព្រះអង្គបានជួយជំរុញលើកទឹកចិត្តបងប្អូនតទៅមុខទៀតឲ្យខំបម្រើព្រះអង្គអេមែនសូមជំនឿចិត្តថាគ្នាបីតាព្រះអង្គចាស់យើងខ្ញុំទូលគុំអរគុណព្រះអង្គពីសេចក្ដីស្រឡាញ់ដែលទ្រង់មានសម្រាប់យើងខ្ញុំអរគុណព្រះអង្គពីព្រះបន្ទូលព្រះអង្គថ្ងៃនេះសូមអរគុណការពារបងប្អូនយើងខ្ញុំទោះបីយើងគ្នាតិចប៉ុណ្ណេះក្ដីសូមកុំឲ្យខ្ញុំឃ្លាតចេញពីព្រះអង្គសូមឲ្យខ្ញុំបានឈររងមចំពោះព្រះអង្គជានិច្ចបាទទូថ្វាយសេព្រះអង្គថ្វាយព្រះបន្ទូលព្រះអង្គនៅពេលនេះដាច់នៅព្រះនាមអង្គចាស់គ្រីស្ទអាមែនព្រះអង្គទានពរណាបងប្អូន